ឆន្ទមៈតោសវឹងព្រោះស្រឡាញ់ត្រេកត្អាលភ្លេចអីអស់លីងវិញវិញព្រោះស្រឡាញ់ពេកវិញអញ្ចឹងបានលោកយាយវិសាខាគាត់មានចៅស្រីម្នាក់ស្អាតហើយប្រកែឆ្លាតដូចគាត់ចឹងចាចៅស្រីនោះស្លាប់នាងវិសាខាយំអូយំយំណាយំណាស់ព្រោះចៅស្លាប់ព្រះសោតាបាននេះក៏នៅតែសោកដែរមិនមែនដល់ព្រះអរិយបុគ្គលជាព្រះអរហន្តឯណាទៅថ្នាក់ទី1ណានៅសោកព្រោះការស្រឡាញ់ទឹកភ្នែកជោកថ្ពាល់ដោយសារចៅស្រីស្លាប់ទៅជួបព្រះទឹកភ្នែកជោកថ្ពាល់បានព្រះដ៏មានពភៈព្រះអង្គសួរមនាលបាសិកាកើតបញ្ហារឿងអីទៅបានមានទឹកភ្នែកជោកថ្វាល់អញ្ចឹងបានរៀបរាប់បពិតព្រះអង្គដល់ចម្រើនចៅស្រីខ្ញុំព្រះអង្គឆ្លាតណាស់ព្រះអង្គហើយនាងទៅតែស្លាប់ខ្ញុំព្រះអង្គស្ដាយណាស់សំណោះណាស់អាល័យណាស់ព្រោះចៅស្រីខ្ញុំព្រះអង្គស្លាប់ព្រះដ៏មានពភៈព្រះអង្គសួរមនាលបាសិកាចុះបើចៅល្អម្លឹងម្លឹងឧទាហរណ៍ថាមនុស្សនៅក្នុងក្រុងសាវត្ថីនេះ70លានអ្នក7កោដអ្នកចុះបើសិនជាបានតែចៅបែបហ្នឹង7កោដអ្នកអីយកទេល្អអញ្ចឹងយកទេបើពិតព្រះអង្គហើយព្រះអង្គឲ្យតែបានប៉ុណ្ណឹងមិនថាឡើយត្រឹម10 20នាក់7កោដអ្នកនៃក្រុងសាវត្ថីក៏យកដែរព្រោះចៅនឹងល្អណាស់ព្រះអង្គហើយល្អណាស់បានព្រះដ៏មានពភៈព្រះអង្គត្រាស់ថាមនាលបាសិកាបើមួយទឹកភ្នែកហូរម្លឹងចោះ7កោដហូរមិនទៅអ្នកយើងវិភាគថងនឹងមើលញោមមួយស្លាប់យំប៉ុណ្ណឹងទៅហើយចុះបើ7កោដអ្នកស្មើនឹង70លានអ្នកនឹងយំមិនទៅបើស្លាប់គ្មានពេលទេទេមែនទេញោមថាមកពីអីមកពីការស្រឡាញ់កាមតោជាយតិសោកោសោកព្រោះតែកាមឃើញទេកាមតោជាយតិភយ៉ាងភ័យក៏ព្រោះតែកាមពេលមតោជាយតិសោកោសោកព្រោះស្រឡាញ់ពេលមតោជាយតិភយ៉ាងភ័យក៏ព្រោះស្រឡាញ់ឃើញទេស្រឡាញ់ខ្លាំងទុកក៏ខ្លាំងមិនចឹងឯងញោមចឹងបានមិនមែនថាមិនឲ្យស្រឡាញ់ទេប៉ុន្តែបថយយើងវិភាគទៅណាបថយការសោកនឹងខ្លះព្រោះគ្មាននរណាជួបហើយមិនព្រាត់ទេការស្រឡាញ់ការជួបជុំសប្បាយចិត្តតែដល់ពេលបែកនឹងហើយជារឿងដែលពិបាកតែបើយើងមិនហាត់ពុតរាល់ថ្ងៃប្រចាំថ្ងៃថាអញថ្ងៃណាមួយនឹងបែកគ្នាអញថ្ងៃណាមួយនឹងបែកគ្នាទេគិតតែអញនៅជុំអញនៅជុំអញនៅជុំនោះយើងនឹងដល់នៅសេចក្តីលំបាកថ្ងៃណាមួយមិនខាននៅពេលដែលបែកព្រាត់ប្រាសគ្នាមិនចឹងឯងញាតិញោមចឹងបាទអាត្មាធ្លាប់ទេសនាអាត្មាប្រាប់កូនកូនណាកូនកូនដែលមានម៉ែមានឪនៅរស់ត្រូវទទួលស្គាល់ហើយថ្ងៃណាមួយម៉ែយើងនឹងព្រាត់ពីយើងហើយបើថ្ងៃណាមួយម៉ែយើងនឹងព្រាត់ពីយើងយើងធ្វើអីសម្រាប់ម៉ែយើងរាល់ថ្ងៃឲ្យហើយតន់ម៉ែនៅរស់កុំដល់ស្លាប់បាត់សំណោះម៉ែមិនបានធ្វើអីធ្វើឲ្យហើយតែតិចទៀតបាត់ម៉ែស្ដាយហើយមិនចឹងហីញោមជីវិតប្តីប្រពន្ធបើមានប្តីមានប្រពន្ធនៅរស់គួតធ្វើល្អដាក់ប្តីប្រពន្ធទៅហើយកុំអាសាឆ្លោះគ្នាកុំអាសាឌឺដងគ្នាអូប្តីប្រពន្ធមិនបានទេបើឆ្លោះគ្នាហើយអូពីមុនអាត្មាមិនតាន់បោះនៅស្រុកអាត្មាតែគេឆ្លោះគ្នាគេជេរគ្នាលន់3 4ភូមិស្អែកឡើងត្រូវគ្នាវិញបាត់ហើយអាកាលដៀលពូជគ្នាដូចតំណងណាដូចតំណងតែលែងយកគ្នាមានណាស្អែកត្រូវគ្នាបាត់ហើយអញ្ចឹងឆ្លោះទៅអីស្រឡាញ់គ្នាសាងល្អជាមួយគ្នាព្រោះប្តីនិងប្រពន្ធនឹងយើងនឹងប្រត់គ្នាថ្ងៃណាមួយហើយមិនចឹងហ៎ញាតិញោមដូចបងថ្ងៃហ្នឹងមិនចឹងហ៎យើងនឹងប្រត់គ្នាហើយ ហើយមិនមែនតែយើងទេណាទាំងអស់គ្នាហ្នឹងគ្រប់គ្នាហ្នឹងនឹងប្រត់ចឹងដែរដូចគ្នាចឹងចឹងជីវិតនៅជាមួយគ្នាគឺជីវិតដែលសាងបុណ្យអំពើល្អជាមួយគ្នាបង្កើតភាពល្អជាមួយគ្នាឲ្យហើយហើយអត់មានវិបរិសរីមានការស្ដាយក្រោយទេណាព្រោះយើងធ្វើហើយហើយអាហ្នឹងចឹងហាត់ពុតទៅហើយចឹងបានព្រះអង្គសម្ដែងនឹងបាសិកាវិសាខាហ្នឹងថាសោកព្រោះតែស្រឡាញ់ស្រឡាញ់ខ្លាំងសោកខ្លាំងបើ70លានអ្នកហ្នឹងនឹងសោក70លានដងដែរហើយប្រកាសណាស់តែបើយើងកាត់សេចក្តីស្រឡាញ់នឹងខ្លះបានសេចក្តីសោកហ្នឹងនឹងប្រកាសជាចុះម្ដងតិចម្ដងតិចឃើញទេញោម។